បានមកអោយមានការចាប់អល់ការឡើងការពីវេលាម៉ោងប្រមាណជា12ថ្ងៃត្រង់ថ្ងៃទី6ខែតុលាឆ្នាំ2021នៅចំណុចស្ពានជ្រោយចង្វាចាស់ក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញតើតិនករណីខាងលើគេពំដឹងមូលហេតុអ្វីឡើយបើទោះបីយ៉ាងណាគេអាងថាប្រហែលជានាងមានវិបត្តិអ្វីមួយទើបបានបញ្ចប់ជីវិតទាំងវ័យក្មេងបែបនេះតាមរយៈបានចាប់វាសាងកូវីដ-19នឹងការធ្វើការនៅរោងចក្រដែលមានបានបន្សល់ទុកបានឲ្យដឹងទៀតថានារី